អ្នកក្រុមមើលថាការសហការលើវិស័យការពារជាតិកម្ពុជាអាមេរិកនៅមានកម្រិតនៅឡើយអ្នកក្រុមមើលលើកឡើងថាការសហការលើវិស័យការពារជាតិរវាងកម្ពុជាអាមេរិកគឺនៅមានកម្រិតនៅឡើយដោយសារតែទំនាក់ទំនងផ្នែកយោធាកម្ពុជាចិនមានភាពស៊ីជម្រៅខ្លាំងការលើកឡើងនេះបន្ទាប់ពីរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកLloyd Austin សរសេរលិខិតទៅកាន់លោកហ៊ុនសែនថាសហរដ្ឋអាមេរិកនៅតែមានចំណាប់អារម្មណ៍ធ្វើការជាមួយលោកហ៊ុនសែនដើម្បីពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីររដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Lloyd Austin កាលពីថ្ងៃទី05ខែមិថុនាបានផ្ញើលិខិតមួយទៅកាន់ប្រធានព្រឹទ្ធសភាលោកហ៊ុនសែនបន្ទាប់ពីលោកបញ្ចប់ទស្សនកិច្ចនិងជួបទ្វេភាគីជាមួយលោកហ៊ុនសែនកាលពីថ្ងៃទី04ខែមិថុនាក្នុងលិខិតរបស់លោក Lloyd Austin ដែលត្រូវបានប្រព័ន្ធផ្សព្វផ្សាយស្និទ្ធនឹងលោកហ៊ុនសែនផ្សព្វផ្សាយនៅថ្ងៃទី27មិថុនាឲ្យដឹងថាសហរដ្ឋអាមេរិកនៅតែមានចំណាប់អារម្មណ៍ធ្វើការជាមួយលោកហ៊ុនសែនដើម្បីពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរប្រមុខមន្ត្រីបញ្ចោនអាមេរិករូបនេះក៏សង្ឃឹមថាសហរដ្ឋអាមេរិកអាចជួយកម្ពុជាពង្រឹងសន្តិសុខរបស់ខ្លួនទៅតាមរបៀបដែលផ្ដល់ផលប្រយោជន៍ដល់ប្រជាជនកម្ពុជានិងសង្ឃឹមថានឹងបន្តកិច្ចពិភាក្សាក្នុងការជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីជាពិសេសក្នុងទំនាក់ទំនងការពារជាតិរបស់ប្រទេសទាំងពីរជុំវិញរឿងនេះអ្នកឯកទេសវិទ្យាសាស្ត្រនយោបាយលោកអែមសុវណ្ណារាប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី27ខែមិថុនាថាដើម្បីអាចកសាងនូវទំនាក់ទំនងល្អរវាងកម្ពុជានិងសហរដ្ឋអាមេរិកឲ្យដូចមុនឆ្នាំ2017ភាគីទាំងពីរត្រូវការពេលវេលាច្រើនទៀតក្នុងការជួបជែកគ្នាទាំងកម្រិតថ្នាក់ដឹកនាំជាន់ខ្ពស់និងទាំងកម្រិតមន្ត្រីបច្ចេកទេសយ៉ាងណាលោកថាការឆ្លើយឆ្លងរវាងលោកហ៊ុនសែននិងរដ្ឋមន្ត្រីការពារអាមេរិកជាតិលោកលយអូស្ទីនគឺជារបត់មួយដែលអាចបើកទំនាក់ទំនងកម្ពុជាអាមេរិកឲ្យប្រសើរឡើងវិញដែរក្នុងការជំរះមន្ទិលសង្ស័យករណីកំពុងកងតបជើងទឹកភារៀមនិងកសាងជំនឿទុកចិត្តរវាងគ្នាលោកអែមសុវណ្ណារានេះគ្រាន់តែជាចំណុចមួយចាប់ផ្ដើមឈានទៅរកចំណុចប្រក្រតីវិញដូចមុនឆ្នាំ2017បើសិនជាយើងមានសមយុទ្ធយោធាយើងមានឃើញការលើកលែងការហុំព័ទ្ធឧបករណ៍យោធាអាមេរិកចូលកម្ពុជាត្រូវលុបចោលអានឹងបានន័យថាយើងឈានមកប្រក្រតីប៉ុន្តែបច្ចុប្បន្នយើងអត់ទាន់ទេគ្រាន់តែជាការចាប់ផ្ដើមកសាងឬក៏ហៅថាលុបបំបាត់ភាពមន្ទិលសង្ស័យជាមួយគ្នាបានខ្លះតិចតួចមិនចាប់ផ្ដើមបានពេញលេញទេអ្នកតាមដានភូមិសាស្ត្រនយោបាយតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកលោកសេងវ៉ាន់លីប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី27ខែមិថុនាថាសហរដ្ឋអាមេរិកនឹងព្យាយាមពិចារណាលទ្ធភាពស្ដារផ្នែកសន្តិសុខជាពិសេសកិច្ចប្រតិបត្តិការប្រយុទ្ធប្រឆាំងការឆបោកតាមប្រព័ន្ធអនឡាញនិងការជួញដូរមនុស្សពីព្រោះកន្លងមកអាមេរិកបាត់បង់លុយរាប់ពាន់លានដុល្លារដោយសារការឆបោកតាមប្រព័ន្ធអនឡាញរីឯកិច្ចសហប្រតិបត្តិការផ្នែកយោធាវិញលោកសេងវ៉ាន់លីថានៅមានកម្រិតតូចនៅឡើយជាពិសេសមានត្រឹមពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការយោធាផ្នែកមនុស្សធម៌ប៉ុន្តែមិនទាន់ដល់កម្រិតនៃកិច្ចសហប្រតិបត្តិការពង្រឹងសមត្ថភាពយោធាកម្ពុជាឬការធ្វើទំនើបកម្មយោធាកម្ពុជានៅឡើយទេលោកសេងវ៉ាន់លីក៏ប៉ុន្តែនៅក្នុងកម្រិតកិច្ចសហការឬក៏ធ្វើសមយុទ្ធយោធារួមគ្នាក្នុងក្របខ័ណ្ឌមនុស្សធម៌ខ្ញុំគិតថាប្រហែលជាមិនទាន់អាចទៅរួចទេដោយសារតែបើយើងមើលពីទំនាក់ទំនងផ្នែកយោធានិងយោធាឬសន្តិសុខរវាងកម្ពុជាជាមួយចិនគឺវាមានភាពស៊ីជម្រៅខ្លាំងដែលធ្វើឲ្យអាមេរិកមានការព្រួយបារម្ភអីចឹងហើយដំបូងខ្ញុំគិតថាលទ្ធភាពដែលអាចរុញឲ្យមានកិច្ចសហប្រតិបត្តិការសន្តិសុខឬក៏យោធានឹងគឺនៅក្នុងក្របខ័ណ្ឌមនុស្សធម៌ជាជាងការពង្រឹងសមត្ថភាពក៏ដូចជាការជួយជំរុញការធ្វើទំនើបកម្មផ្នែកវិស័យការពារជាតិកម្ពុជាខ្ញុំគិតថាវាប្រហែលជាមានឱកាសតិចតួចទៅលើវិស័យនឹងវិស័យអាស៊ីសេរីមិនអាចសុំការអធិប្បាយបញ្ហានេះពីអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាលោកឈុំសុជាតិបានទេនៅថ្ងៃទី27ខែមិថុនាដោយទូរស័ព្ទចូលតែគ្មានអ្នកទទួលទំនាក់ទំនងរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកមានភាពរកាំរកូសខ្លាំងបន្ទាប់ពីរដ្ឋាភិបាលលោកហ៊ុនសែនបានប្រកាសដោយឯកតោភាគីក្នុងការបញ្ចប់សមយុទ្ធយោធាឆ្មាំអង្គរជាមួយសហរដ្ឋអាមេរិកនិងការរំលាយគណបក្សសង្គ្រោះជាតិកាលពីឆ្នាំ2017ចាប់ពីពេលនោះមកសហរដ្ឋអាមេរិកតែងតែជំរុញឲ្យរដ្ឋាភិបាលកម្ពុជាគិតគូរឡើងវិញពីការស្ដារប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងកិច្ចសហប្រតិបត្តិការយោធាជាមួយសហរដ្ឋអាមេរិកក្នុងស្មារតីរួមចំណែកការពារសន្តិសុខតំបន់កម្ពុជាចង់ទាក់ទាញអ្នកវិនិយោគទុនអាមេរិកឲ្យចូលមករកស៊ីកាន់តែច្រើនក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានបង្ហាញបំណងទាក់ទាញអ្នកវិនិយោគពីសហរដ្ឋអាមេរិកឲ្យចូលមករកស៊ីនៅកម្ពុជាបានកាន់តែច្រើនខណៈដែលសេដ្ឋកិច្ចកម្ពុ
្ជាកំពុងទន់ខ្សោយក៏ប៉ុន្តែអ្នកវិភាគសង្គមយល់ថាក្នុងគោលនយោបាយដឹកនាំដូចបច្ចុប្បន្ននេះកម្ពុជានឹងមិនអាចទាក់ទាញអ្នកវិនិយោគពីសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសសេរីផ្សេងទៀតបានឡើយឧបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាលោកស៊ុនចាន់ថុលបានបង្ហាញឲ្យឃើញថាកម្ពុជាកំពុងត្រូវការអ្នកវិនិយោគអាមេរិកឲ្យចូលមករកស៊ីកាន់តែច្រើនថែមទៀតលោកស៊ុនចាន់ថុលបានថ្លែងក្នុងជំនួបជាមួយភារធិរីស្ថានទូតអាមេរិកប្រចាំកម្ពុជាលោក Andrew Herop Andrew Herop កាលពីថ្ងៃទី24ខែមិថុនាថាក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាចង់ធ្វើការរួមគ្នាជាមួយស្ថានទូតអាមេរិកដើម្បីពិនិត្យលទ្ធភាពនិងសម្របសម្រួលក្នុងការរៀបចំជាវេទិកាធុរកិច្ចនិងការគូសទ្វាររកអ្នកវិនិយោគពីតាមក្រុមហ៊ុនអាមេរិកជាមួយនឹងការលើកទឹកចិត្តឲ្យចូលមករកស៊ីនៅកម្ពុជាការចង់ទាក់ទាញអ្នកវិនិយោគសហរដ្ឋអាមេរិកនេះបន្ទាប់ពីកិនប្រតិភូចម្រុះរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានបញ្ចប់បេសកកម្មគូសទ្វាររកអ្នកវិនិយោគនៅសហភាពអឺរ៉ុបចាប់ពីថ្ងៃទី9ដល់18ខែមិថុនារួចមកវិទ្យុអាស៊ីសេរីមិនអាចសុំការពន្យល់បន្ថែមជុំវិញរឿងនេះពីអនុប្រធានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាលោកស៊ុនចាន់ថុលនិងអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសែនសានបាននៅឡើយនៅថ្ងៃទី26ខែមិថុនាក៏ប៉ុន្តែនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតធ្លាប់បានថ្លែងនៅក្នុងជំនួបជាមួយអនុប្រធានជាន់ខ្ពស់និងជានាយកគ្រប់គ្រងនៃក្រុមប្រឹក្សាធុរកិច្ចអាមេរិកអាស៊ានប្រចាំតំបន់កាលពីថ្ងៃទី29ខែកុម្ភៈថារដ្ឋាភិបាលកម្ពុជាគាំទ្រការវិនិយោគពីអាមេរិកព្រមទាំងធានានូវសន្តិភាពស្ថិរភាពនយោបាយនិងសណ្ដាប់ធ្នាប់សង្គមជាពិសេសគោលនយោបាយលើកទឹកចិត្តដល់អ្នកវិនិយោគផងបាទទោះបីជារដ្ឋាភិបាលកម្ពុជាអះអាងយ៉ាងនេះក្តីក៏អ្នកសិក្សាសង្គមនិងសេដ្ឋកិច្ចយល់ថាក្នុងស្ថានភាពនយោបាយដូចបច្ចុប្បន្នកម្ពុជាមិនអាចទាក់ទាញអ្នកវិនិយោគពីសហរដ្ឋអាមេរិកឲ្យចូលមករកស៊ីបានទេអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នត់គំនិតនិងការសិក្សាស្រាវជ្រាវលោកសេកសុជាតិមានប្រសាសន៍ការដែលកម្ពុជាចង់ទាក់ទាញអ្នកវិនិយោគពីសហរដ្ឋអាមេរិកគឺជាឆន្ទៈល្អក៏ប៉ុន្តែកម្ពុជាត្រូវកែសម្រួលបញ្ហាជាច្រើនដូចជាការបើកលំហលទ្ធិប្រជាធិបតេយ្យឲ្យទូលាយឡើងវិញការគោរពសិទ្ធិមនុស្សបំបត្តិអំពើពុករលួយនិងបញ្ហាចំនួនភូមិសាស្ត្រនយោបាយដែលអាមេរិកកំពុងសង្ស័យរឿងកំពុងផែនៅសមុទ្ររៀមជាមុនសិនលោកសេកសុជាតិប្រសិនបើកម្ពុជាមិនទាន់មានអេរិយាប័ត្រណាមួយបង្ហាញឲ្យសហរដ្ឋអាមេរិកឃើញពីភាពស្មោះត្រង់ហើយនិងភាពឯករាជ្យឬក៏ភាពបដិញ្ញាចិត្តរបស់ខ្លួនក្នុងការដោះស្រាយបញ្ហានៅក្នុងប្រទេសទេគឺពិបាកទាក់ទាញអ្នកវិនិយោគអាមេរិកមែនទែនបើសិនជាយើងពិនិត្យមើលអំពីការទាក់ទាញអ្នកវិនិយោគបរទេសជាពិសេសគឺអាមេរិកបើប្រៀបធៀបជាមួយក្រុមហ៊ុនចិនវិញគឺខុសគ្នាអ្នកវិនិយោគអាមេរិកគេគោរពតាមស្តង់ដារហើយគេមិនអាចចូលរួមប្រព្រឹត្តអំពើពុករលួយជាមួយភាគីណាមួយទេព្រោះគេយកគោលការណ៍ច្បាប់ជាធំចំណែកអ្នកវិនិយោគចិនគឺគេគោរពទៅលើច្បាប់របស់ប្រទេសនីមួយប៉ុន្តែគេអាចឆ្លៀតប្រមូលយកផលប្រយោជន៍ទៅតាមលទ្ធភាពដែលអាចធ្វើបានចំណែកអ្នកវិភាគបញ្ហាសង្គមលោកបណ្ឌិតមាសនីក៏យល់ឃើញប្រហាក់ប្រហែលគ្នាដែរថាអ្នកវិនិយោគមកពីបស្ចិមប្រទេសដូចជាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបភាគច្រើនតែងភ្ជាប់លក្ខខណ្ឌទៅនឹងការគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យលោកថាអំពើពុករលួយគឺជាស្រូវធំបំផុតរបស់បស្ចិមប្រទេសដូច្នេះបើរដ្ឋាភិបាលកម្ពុជាបដិញ្ញាចិត្តពិតប្រាកដក្នុងការបំបត្តិបញ្ហាទាំងនេះទើបអាចទាក់ទាញអ្នកវិនិយោគពីអាមេរិកនិងអឺរ៉ុបបានលោកបណ្ឌិតមាសនីអ្នកវិនិយោគមកពីបស្ចិមប្រទេសភាគច្រើនគឺគេប្រកាន់ខ្ជាប់នូវការគោរពសិទ្ធិមនុស្សហើយនិងលទ្ធិប្រជាធិបតេយ្យដូច្នេះកម្ពុជានៅតែជាឆ្អឹងតឹងដែលសហរដ្ឋអាមេរិកតែងព្រួយបារម្ភប្រសិនបើកម្ពុជាមានការពិចារណាលើបញ្ហាទាំងនេះហើយមានការកែតម្រូវបញ្ហាទាំងអស់នេះថែមទៀតទើបអាចស្រូបយកអ្នកវិនិយោគទុនធំពីប្រទេសមហាអំណាចសេរីទាំងនោះបានកាលពីថ្ងៃទី29ខែកុម្ភៈកន្លងទៅមានក្រុមហ៊ុនធំរបស់អាមេរិកចំនួន17ដែលមានអាជីវកម្មក្នុងវិស័យបច្ចេកវិទ្យាទំនើបប្រព័ន្ធផ្សព្វផ្សាយសង្គមទេសចរហិរញ្ញវត្ថុនិងធម្មពលជាដើមបានមកទស្សនកិច្ចហើយបង្ហាញការចាប់អារម្មណ៍ចង់មកវិនិយោគនៅកម្ពុជាក៏ប៉ុន្តែក្រុមហ៊ុនទាំងនោះត្រូវការស្វែងយល់បន្ថែមអំពីគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាលើការវិនិយោគអ្នកសិក្សាកិច្ចការសង្គមនិងនយោបាយលោកប៉ៅមករាមានប្រសាសន៍ថារបាយការណ៍របស់អ្នកជំនាញអន្តរជាតិជាច្រើនកន្លងមកបានផ្ដល់ចំណាត់ថ្នាក់ឲ្យកម្ពុជាទៀបទៅលើបញ្ហាគោរពនីតិរដ្ឋនិងការលុបបំបាត់អំពើពុករលួយលោកថាបើកម្ពុជាមិនប្រញាប់ស្ដារនិងដោះស្រាយបញ្ហាទាំងនេះ
ជាបន្ទាន់ទេគឺមិនអាចផ្ដល់សេចក្តីទុកចិត្តឲ្យអ្នកវិនិយោគអាមេរិកមករកស៊ីបានឡើយលោកប៉ៅមករាស្ថានភាពកម្ពុជាបច្ចុប្បន្នមានការរឹតបន្តឹងនយោបាយពាក់ព័ន្ធទៅនឹងការសម្ដែងមតិសិទ្ធិសារព័ត៌មានសកម្មជនបរិស្ថានសកម្មជនគណបកនយោបាយនិងកិច្ចការងារមួយចំនួនដែលមានប្រជាពលរដ្ឋចូលរួមឬក៏អ្នកដែលធ្វើការពាក់ព័ន្ធនឹងសិទ្ធិមនុស្សជាដើមគឺរឹតបន្តឹងដូច្នេះស្ថានភាពបែបនេះធ្វើឲ្យបណ្ដាប្រទេសសេរីមួយចំនួនជាពិសេសសហរដ្ឋអាមេរិកអត់ចូលមកវិនិយោគទុនទេព្រោះបណ្ដាប្រទេសទាំងអស់នោះមានលក្ខខណ្ឌការគោរពសិទ្ធិមនុស្សជាចាំបាច់បច្ចុប្បន្ននេះកម្ពុជាអាចទាក់ទាញអ្នកវិនិយោគទុនមកពីប្រទេសសេរីឲ្យចូលមករកស៊ីនៅកម្ពុជាបានតិចតួចបើធៀបទៅនឹងអ្នកវិនិយោគមកពីប្រទេសចិនក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាជាការពីថ្ងៃទី10ខែមិថុនាឲ្យដឹងថាតួលេខនៃអ្នកមកវិនិយោគនៅកម្ពុជាក្នុងខែឧសភាឆ្នាំ2024ក្រៅតែពីចិននាំមកជិត 50-49.67% នោះការវិនិយោគមកពីសហរដ្ឋអាមេរិក United States of America មាន 71.63% ប៉ុណ្ណោះព័ត៌មាននេះដកស្រង់ចេញពីអាស៊ីសេរីរាយការណ៍ដោយខ្ញុំបាទសុកសាន្ត